ែកនេះគាត់មើលដល់ឈើហ្នឹងស្ដាយមែនតើរបស់ខ្ញុំសម្រាប់ខ្ញុំមានអារម្មណ៍ថាស្ដាយខ្លាំងនៅពេលដែលឃើញបែបនេះយកអត់ទៅឈើសម្បើតាមដុំអារម្មណ៍យើងសម័យមើលធម្មឆ្នាំ30-40ដើមមួយឆ្នាំ30-40ដើមយើងយូរ4-5ឆ្នាំអស់អីរ៉ាដោនអ្នកស្ដាយខ្លាំងនេះតែអ្នកគ្នាសម្រងដែលខ្ញុំថតមិញហ្នឹងគឺគេកាប់អារម្មណ៍ចឹងហើយគ្មានបានដួលដល់ដីទេអត់ដែរអត់ទាំងសម្រងស្លាប់ទាំងដើមឈើបាត់ប្រយោជន៍ទាំងអស់គ្នាតែម្ដងគ្នានេះមិនថាយើងបំផ្លាញចំទួគឺសោកស្ដាយមែនតើដើមសម្រងដែរបងប្អូនយើងកាត់ម្លំហើយក៏មិនទទួលបានផ្លែដែរពេលដែលម្លំទៅវាអាចទៅទៅលើដើមឈើនេះនេះអញ្ចឹងតែឃើញមកតែខាត់បងធ្ងន់ធ្ងរមែនតើបាទគ្នាដើមនេះយ៉ាងហើយណាក៏30-40ឆ្នាំដែរគឺមានអារម្មណ៍ថាវាសោកស្ដាយទាំងអស់គ្នាព្រោះដើមឈើធម្មជាតិដែលបានបង្កើតមកឲ្យយើងទទួលផលបានតែយើងបំផ្លាញហើយបានតែមួយផ្លែតហ្នឹងអ្នកគ្នា